បងប្អូនសម្រាប់ថ្ងៃស្អែកនេះជ្រូកកណ្ដុរអាំងខ្នាត99ឬក៏ឈុត99ឈុតដែលលក់ដាច់ប្រចាំខែវិច្ឆិកាឆ្នាំមុនណាសម្រាប់ថ្ងៃស្អែកនេះមាន10ឈុតបងប្អូនដែលគាត់កំងសម្រាប់ថ្ងៃស្អែកគឺមានខ្នាតឆ្អិនហើយចន្លោះ2គីឡូកន្លះ3គីឡូហ្នឹងគេហៅថាឈុត99មួយឈុតហ្នឹងបងប្អូនដែលគាត់កំងទៅមានជ្រូកកណ្ដុរអាំងឆ្អិនហ្នឹងគឺ2គីឡូកន្លះ3គីឡូមួយក្បាលមានបន្លែមកប្រអប់ធំមានទឹកជ្រលក់2រសជាតិប្រហុកអង្ក្រងជ្រក់ចៃថាវហើយជាមួយនឹងការហ្វ្រីដឹកបងប្អូននៅក្នុងក្រុងផងដែរហើយសម្រាប់ជ្រូកនេះបញ្ជាក់ថាស្អែកនេះមានតែ10ឈុតទេបើអស់10ឈុតហ្នឹងគឺអស់ហើយបងប្អូនប៉ុន្តែយ៉ាងណាមិញសម្រាប់ខ្នាតផ្សេងមានបងប្អូនដែលគាត់ត្រូវការខ្នាតធំជាងហ្នឹងឬក៏ខ្នាតផ្សេងឆ្អិនហើយចន្លោះ4គីឡូហ្នឹងគឺយើងមានថែមទាមួយក្បាលតម្លៃ130ហើយមានការបន្ថែមទៅជាមួយគ្នានឹងឈុតហ្នឹងដូចគ្នាហើយសម្រាប់តម្លៃធំជាងហ្នឹងគឺ150ធំជាងហ្នឹងទៀតគឺ250បងប្អូនដែលគាត់ត្រូវការខ្នាតណាក៏បានដែរហើយសម្រាប់ចូលឆាំចិនបងប្អូនយើងទទួលកក់បាន50%ណាបងប្អូនសម្រាប់ចូលឆាំចិនបងប្អូនដែលគាត់ត្រូវការអាចខមមិនឬក៏សាកសួរព័ត៌មាននៅក្នុងខមមិនបានអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ